ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រូសា FM 95.5 ជាទីនឹងរលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តជាបន្តទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទថ្មីមួយទៀតដែលតាក់ទងជាមួយនឹងការនិយាយពីដំណឹងល្អចង់ដឹងថាតើតបតមេតនីយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅយោងទៅតាមព្រះគម្ពីរព្រះជាម្ចាស់បានត្រាស់ហៅគ្រប់សត្វមកឲ្យយកចិត្តទុកដាក់ទូលអង្វរនិងផ្លាស់ប្ដូរផ្នត់គំនិតអ្នកមិនជឿហើយយើងត្រូវធ្វើដូច្នេះដោយសម្ដែងចិត្តសេចក្ដីពិតដែលមានន័យថាការលះចោលអស់ទាំងការលះកំបាំងដែលគួរខ្មាស់និយាយឲ្យស្រួលស្ដាប់ទៅការផ្សាយដំណឹងល្អមិនមែនជាការធ្វើអ្វីតាមតែចិត្តយើងដើម្បីឲ្យមនុស្សម្នាក់សម្រេចចិត្តទទួលជឿព្រះគ្រីស្ទនោះទេហើយក៏មិនមែនជាការដាក់បញ្ចូលនៅការយល់ឃើញរបស់យើងបន្ថែមលើដំណឹងល្អនោះដែរមិនមានបុគ្គលណាម្នាក់អាចបង្កើតឲ្យមានកំណើតខាងឯវិញ្ញាណដោយខ្លួនឯងបានបើទោះបីជាលោកអេសេគីលព្យាយាមដាក់ភ្ជាប់ឆ្អឹងសពដ៏ស្ងួតហែងឲ្យជាប់គ្នាដោយខ្លួនគាត់ដើម្បីឲ្យឆ្អឹងនោះคล้ายជាមនុស្សម្នាក់ក៏មិនអាចដែរឬដូចជាលោកនីកូដេមបើគាត់ព្យាយាមកើតជាថ្មីខាងឯវិញ្ញាណដោយខ្លួនគាត់នោះក៏មិនអាចទៅរួចដែរលើពីនេះទៅទៀតការផ្សាយដំណឹងល្អវាមិនដូចគ្នាទៅនឹងការចែកចាយទីបន្ទាប់ផ្ទាល់ខ្លួននោះទេការផ្សាយដំណឹងល្អមិនដូចគ្នានឹងការបង្ហាញពីការការពារជំនឿដោយសមហេតុផលនោះដែរវាក៏មិនមែនជាការធ្វើកិច្ចការមនុស្សធម៌នោះដែរកិច្ចការទាំង3នេះអាចដើរទន្ទឹមគ្នាជាមួយនឹងការផ្សាយដំណឹងល្អបានប៉ុន្តែកិច្ចការទាំង3នេះមិនមែនជាការផ្សាយដំណឹងល្អនោះទេយើងក៏មិនគួរយល់ច្រឡំពីការផ្សាយដំណឹងល្អជាមួយនឹងលទ្ធផលនៃការផ្សាយដំណឹងល្អឡើយបើដូច្នេះមែននោះយើងមានគំនិតខុសឆ្គងថាយើងបានផ្សាយដំណឹងល្អយ៉ាងជោគជ័យតែនៅពេលដែលនរណាម្នាក់ខ្លាចជាគ្រប់សត្វការផ្សាយដំណឹងល្អគឺជាការនិយាយចេញជាពាក្យសម្ដីហើយជាការចែកចាយដំណឹងមួយវិញទៀតការផ្សាយដំណឹងល្អគឺជាការស្មោះត្រង់ចំពោះព្រះជាម្ចាស់ដោយចែកចាយពីអ្វីដែលយើងបានពិភាក្សានៅក្នុងជំពូកទី8ថាព្រះគ្រីស្ទបានរៀបចំផ្លូវមួយសម្រាប់ព្រះដ៏បរិសុទ្ធនិងមនុស្សមានបាបឲ្យមានជាមេត្រីនឹងគ្នាតាមរយៈការសេចក្តីនិងការរស់ពីសេចក្តីឡើងវិញរបស់ទ្រង់ព្រះជាម្ចាស់នឹងធ្វើឲ្យមនុស្សក្លាយជាគ្រប់សត្វនៅពេលដែលយើងចែកចាយដំណឹងល្អនេះសរុបសេចក្តីមកការផ្សាយដំណឹងល្អជាការចែកចាយដំណឹងល្អដោយសេរីហើយជាការទុកចិត្តលើព្រះជាម្ចាស់ឲ្យទ្រង់បំផ្លាស់បំប្រែមនុស្សឲ្យក្លាយជាគ្រប់សត្វឯសេចក្តីសង្គ្រោះនោះកើតមកពីតែព្រះយេហូវ៉ាទេលោកអ្នកអាចបើកនៅក្នុងព្រះគម្ពីរកិច្ចការចំពោះទី16ខទី14អត្ថបទនេះគឺដកស្រង់ចេញពីផ្លូវពិត .com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ